អូខេតោះមកកំប៉ុង33មកកំប៉ុង33ទេចាឃូស៊ីបញ្ចុះតម្លៃហើយចាឃូស៊ីបញ្ចុះតម្លៃហើយបងប្អូនតោះមកកំប៉ុង33មកកំប៉ុង33បាទបងយក2កំប៉ុង2កំប៉ុង66អូហូយ2កំប៉ុង66ហើយមិនទាន់អស់ចិត្តអ្នកលក់ទេសំណក់ចិត្តខ្លាំងខ្លាំងថាម៉េចដូបងមើលតាខែខែឈុតមក31 2 3 4 5ខែឈុតមក35កញ្ចប់បងសំណសំណាប់ចាក់ក្មេងកញ្ញាបានចាក់កញ្ញាបានសំណាប់ចាក់តោះតោះអូខេបង1 2 3 4ឃូស៊ី4កំប៉ុងតម្លៃរាល់ដងលក់152រាល់ដងលក់152តែពេលនេះឥឡូវនេះម៉ោងនេះប្អូនលក់ជូនបងត្រឹមតែ132ដុល្លារតែប៉ុណ្ណោះតែបងណា1 2 3 4 4កំប៉ុងរាល់ដងលក់152ថ្ងៃនេះលក់132សូមមើលការថែមខែឈុតមក31 2 3 4 5 6 7 8 9 10ខែឈុតមក30កញ្ចប់បងណាខែឈុតមក30កញ្ចប់អត់តោះអស់ចិត្តអ្នកលួយបងសូមខែសប៊ូអូលីវរីមូវមេកអាប់កំចាត់មុខក្បាលខ្មៅដុសក្នុងបាត់មុខក្នុង2ដុំទៀតសប៊ូអូលីវថែម2ដុំទៀតបងសំឡាញ់ណាបងវីដាគាត់ថាខ្ញុំហូបត្រូវគ្រប់គ្នាអ្នកផ្ទះខ្ញុំហូបត្រូវឥឡូវគេហូបតាមគ្រប់គ្នាអូហូអរគុណបងបងលីតាខ្ញុំញ៉ាំគូស៊ី8កំប៉ុងជាពិសេសដៃស្បូនអរគុណគូស៊ីអរគុណចាអូយអាតាហ្វីតបែកទៅខ្យល់ហើយខ្ញុំចាតែគូស៊ីជួយបានណាបងពេងបងពេងហុយឃូស៊ីល្អណាស់ម៉ាក់ខ្ញុំជឿស្លាក់ដៃជឿឥឡូវបានធូរហើយចាតោះម៉ាក់ខ្ញុំគាត់មានគិសដោះបាទអូយអូយបើគាត់បានដោះហើយគាត់ឲ្យញ៉ាំឃូស៊ីឥឡូវបានធូរច្រើនហើយអរគុណឃូស៊ីដែលបានធ្វើឲ្យអ្នកមានគុណខ្ញុំបាទអូយដូចចុកអូដាំកនេះរំភើបមែនទែនទាំងពីរតែមានសុខល្អខ្ញុំនៅកូរ៉េពិតជាស្រឡាញ់ពូគាត់ណាស់អរគុណឃូស៊ីបាទចាអរគុណទាំងពីរ